បាទសូមជម្រាបសួរដល់លោកស្រីប្រិយមិត្តដែលជាអ្នកស្ដាប់ទូកម៉ែទីពិភពលោកទៅតាមប្រព័ន្ធអន្តរជាតិនេះខ្ញុំបាទមានកិត្តិយសជាថ្មីហើយបានជួបលោកអុកដេសអឺសប្ដងៃគាត់រស់នៅប្រទេសបារាំងអឺក្នុងរយៈកាលកន្លងមកគាត់ទៅធ្វើការអឺជួបជុំឬអឺសំណេះសំណាលបងប្អូនប្រជាពលរដ្ឋយើងនៅប្រទេសថៃហើយនឹងចូលទៅក្នុងប្រទេសកម្ពុជាឥឡូវនេះខ្ញុំជួបគាត់នៅលើខ្សែទូរស័ព្ទហើយខ្ញុំសូមជម្រាបសួរបងអុកណារ៉េបាទអូជម្រាបសួរលោកចក្រារមរមីសុខសប្បាយជាទេបែកគ្នាដូចជាយូរបន្តិចដែរណាអាអមតើសុខសប្បាយអីសុខភាពបាទអូសុខភាពខ្ញុំមិនអីទេខ្ញុំចូលលេខ7ហើយណាក្បាលលេខ7ហើយបងណាបាទអត់អីទេសុខភាពនៅធម្មតាគាត់ថាយើងដឹងហើយយើងចាក់យើងធ្វើការអីយ៉ាងណាមិញយើងធ្វើប្រុងប្រយ័ត្នណាលើកធន់លើកស្រាលក៏យើងប្រុងប្រយ័ត្នទាំងអស់គ្នាប៉ុន្តែចេះបងតើតើបងពេលដែលបងទៅអឺកំសាន្តនៅប្រទេសថៃខ្ញុំឮណាបងណាកំសាន្តនៅប្រទេសក្នុងរយៈក្នុងពេលកំសាន្តនៅក្នុងប្រទេសថៃហ្នឹងប្រហែលអាទិត្យដែរបងហើយពេលនោះមានជួបជុំបងប្អូនខ្មែរពលករខ្មែរនៅនោះខ្លះទេមើលទៅឬមួយទៅជួបជុំបងប្អូនអឺតបខ្លួនរបស់ក្រុមគ្រួសាររបស់បងបាទសូមអញ្ជើញបងមានប្រសាសន៍បន្តិចបាទហើយខ្ញុំមាន3ប្រធានបទណាបងណាប្រធានបទទី1អឺយើងដូចជាជំរំចម្រាស់ក្នុងការអដែងមួយមិនព្រមចូលទៅបោះឆ្នោត2ចង់បោះឆ្នោតបាទហើយនឹងប្រធានបទទី2នៅផ្ទះឈ្នះឯងប្រធានបទទី3គឺលោកអឺអង្គនយោបាយកលាហោមផិតគាត់បានប្រកាសហើយថាបើប្រជាពលរដ្ឋណាបើគណៈបកណាប្រកាសថាមិនអោយបងប្អូនប្រជាពលរដ្ឋយើងចូលទៅបោះឆ្នោតបោះឆ្នោតនៅនីតិកាលទី6ហ្នឹងគឺខុសច្បាប់ទីនឹងចាត់ប្រធានការបាទអាហ្នឹងគឺប្រធានបទខ្ញុំមានតែ3ប្រធានបទទេណាបងណាបាទសុំបងជឿបាទបាទអឺរាយរ៉ាប់ប្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងពីបងទៅលេងស្រុកថៃបាទយើងប្រើពាក្យអញ្ចឹងវាស្រួលជាងណាមិនទៅទស្សនកិច្ចទេបាទបងអត់មានទស្សនកិច្ចទៅទស្សនកិច្ចណាហើយឬមួយក៏មានទូរទស្សន៍ទៅទស្សនកិច្ចអូខេបាទជំរាបសួរពីពិសេសខ្ញុំសូមជំរាបសួរដល់បងប្អូនទាំងអស់ដែលតែងតែយកចិត្តទុកដាក់ស្ដាប់វិទ្យុខ្មែរពិភពលោកអឺដោយសារខ្ញុំបាទនឹងឬក៏មិនបានអឺរៀបចំការតិចនេះជាមួយលោកហងចក្រាបារមីក៏ជាយូរខែបន្តិចដែរដោយសារខ្ញុំអាចជឿនទៅចូលទៅអត់ដែរទៅលេងដូចទៅធួសុខទុក្ខបងប្អូនផងនៅប្រទេសមិត្តភូមិរបស់យើងនៅស្រុកកំណើតជាពិសេសស្រុកកំណើតហើយជួយលេខនេះពិសេសបន្តិចខ្ញុំបានឆ្លៀតចូលទៅប្រទេសថៃអាប្រទេសសៀមនោះអាសៀមដៃទីហ្នឹងគឺថាចូលទៅទៅជួបបងប្អូនម៉ែណាបងប្អូនស្វែងដែរនោះដែលទីសត្វមានកំណងចង់ផ្លាស់ប្ដូរចង់អីធ្វើចលនាស្អីស្អីទាំងដើម្បីតែក្រុមដោះអីមានទភូមិរបស់យើងខ្ញុំបានជួបខ្លះៗតែរឿងនេះយើងសត្វតែទីការសម្ងាត់មួយមិនដាច់និយាយទេតែការរៀបចំគម្រោងក្នុងគោគេមានមិនចឹងឥឡូវទេគេមានយូរយារណាស់មកហើយហើយដូច្នេះយើងក៏សង្ឃឹមដែរថាបើសិនជាធ្វើបានមែនគេនឹងធ្វើក្នុងពេលឆាប់ឆាប់នេះឬក៏ក្នុងការអឺធ្វើឲ្យដីនៃស្រុកយើងនឹងមានការបដូរផ្លាស់ផ្លាស់ឬពីស្ថានភាពប្រកបថ្ងៃនោះតែដាក់ប្រជាជនយូរមកកើតក្នុងក្របក្រមម្ល៉េះគេនឹងអាចថានឹងធ្វើថ្ងៃណាមួយឬក៏ពេលបោះឆ្នោតឬក៏ក្រោយបោះឆ្នោតបន្តិចបន្តួចយ៉ាងនេះជាសក្តីសង្ឃឹមរបស់ខ្មែរនៅក្នុងស្រុកឬនៅតាមទីតែងទំព័រវាដែលជាចលនាស្រឡាញ់មាតុភូមិរបស់ខ្មែរនឹងសុំជំនួយទៅប៉ុណ្ណឹងទេហើយទីបំផុតខ្ញុំបានចូលទៅមាតុភូមិយើងទៅភូមិរបស់ខ្ញុំទៅនៅស្រុកខ្មែរឬក៏នៅក្នុងពេញចេញចូលទៅខ្ញុំឃើញស្ថានភាពនៅក្នុងអើយើងគួរដឹងហើយខ្ញុំថាមិនចង់រៀបរាប់ទេរៀបរាប់ទៅក៏ចង់នៅពីទុកវេទនារបស់បងប្អូនព្រោះស្មៃនៅខាងនោះអ្នកមានមានកប់ទៅទៅអ្នកក្រក្ររោតាណៃណែមួយដុល្លារពីរដុល្លារនឹងប្រចាំថ្ងៃរោទឹកមិនបានផងអាហ្នឹងក៏លោកក៏ជាប់ជ្រាបហើយឥឡូវហ្នឹងនៅចំណាំក៏ថាខ្ញុំបានទៅទៅស្រុកឥឡូវខ្ញុំចូលមកដល់នេះចិត្តមួយខែដែរហើយមកដល់ស្ទះខ្ញុំវិញគឺស្ទះទីបាយនេះទី3នៅស្រុកបារាំងបាទសូមអរគុណបាទ
บาสมอคุณลูกผมเรียกบาสแล้วยืนโจตเทียนบอดได้เทียนบานที่ประกอบด้วยให้คือเทียนบอดตีมวยที่ใบบาสตีมวยคือยืนลือตะออกเรียหายขนมมาตะกอลบที่ประเทศคือในรักไม้เนียงตาจมรงจมระเนี่ยปีปัญหาตาโจรวมบอชนาวในปฏิกานิติกาตีประมวลนะคือถ้าชั่นนำปีกรับผมไปยืนทางบนนี้คือในซอไทยยืนทางหกสัปไงหรือหกสัปไงหรือห้าสัปผมบวชไงเจ้าไปยืนทางปนังเดียวนั้นตามมีการจับมือพระนั่งตามบองโยเคยอย่างไม่ได้บ่าวมวยมันตรมโจรวมบอชนาวไทยแต่เมียนเราจะชนะปังไทยเกี่ยวกับชนาวไทยถ้าการนำเมียนชนะปังไทยบอชนาวนั่งตาปีพบโลกจะกระจายไหมยมลือโซจะกำเรียมดักตอนกำนะจะกำเรียมนะลือโซจะพนังปัตย์รู้จะเอาเคินเจงเจียลักตะพอลไอจะมวยนั่งกระนาปะเจ้าไพรมาตีนั่งซ้อนะอะไรนั่งจะมองโยกันยังไงจะมาเมกาจะมรนรายยังสมองเมียนจะสาให้อธิบายไอ้บางปูปิจิปรักมายังชีวิตในขนมจุกมาปุบลงนั่งตัวใบบองจังเมียนภาษาอย่างนั้นจะสมเชิญบานิเชสติจะได้เพียบประกอบมาสมใจบ่าขอบคุณลูกจ่าต่อไปในเจตสมนูดอลอ้อมุ้ยเดี๋ยวพี่มีหนุ่มน้องกุศลสอบสายจังยีได้ยึดดังหายเกิดกาในขนมปฏิสมัยในขนมมีตะพูมกระบอกการปฏิยึดหนุ่มในตะพูมใหม่นั่นคือถ้าเวียนมีนการรุ่งจูงจูกระตั้งปีนำมาควงสมบูรณ์ร้อยอาปีกวนดับเปิลโมเดลเล่ปีไทยวิจิกานั้นไปซามีนกาสมเลอะไรในประเทศชนะตักสุสีก็ได้กลุ่มลีเจ้าก็ได้เฮยกลุ่มบัตรสิเนี่ยได้ในจูครองระดับตักนั้นมาเลยดาวผมไปเนี่ยได้เหมือนเอาตัวมีวายที่น้องเยียที่ตามฉน้ำเพื่อนมึงเฮยจะยืนคือจะหลักกรรมหลักโก้ยืนดังไอ้ปีกวางกับพวกเกิลบอกจะเอาคงจะตัดจะเวียดเจ็ดเวียดขวานดาได้จะไปเรียนจีนหรือบูลีนกันเนี่ยบอกเราเอากระดาษกรุ๊ปเชียร์แต่แต่สังกรุ๊ปเชียร์นั่งหัวมีกรุ๊ปนักกลางเป็นตัวจิตาจับลูกนิดจับลูกโน้ตจับกระบอกจีกระบอกไอ้เปลืองฟืออ่อยฟืออ่าปะวัดไอ้นาหรือลมรอทางใบเจ้านั้นคือท่าเออใบซ่าลูกสมจะขาดตัวนั่งเหนื่อยยีเขาจิตออดตกไปจังเต้ากี่โดนหมดจับรับบ้านมีการจับเป็นกระดาษจีแต่เราเป็นนั้นบ้านมีการดึงจูเมนถ้าจุดจุดที่มันแบบเป็นดังที่ว่าอาจจะบอดที่นู่นมีการจุดจุดตอนบอดที่ได้เกิดความโกรธปฏิเสธสัปดาห์นู่นจิตสัปดาห์กิจไทยมันหายโลกคนใจนิสัยหรือว่าทางมาสอบง่ายระบบการปฏิเสธนั้นคือทำมันเกิดโรคที่คือทำนี้จิตสัปดาห์เก่าบัลลังก์หายที่หนึ่งดักตัวกรรมนี้ดักตัวกรรมนู่นบัลลังก์ไม่ยืนแต่พิคลุนหรือว่าเกิดลุนจิตใจนั้นกรมสกรรมมาจนบอกกระดาษความครูจิตเจ้าเป็นกิวนดาวเจ้าอะไรคือจิตดังนั้นจะหลับดีชมุยทางแต่เทียนมีนำอะไรมีนรบมีนญี่ปุ่นมีอะไรคือทำไปสมเออจะช่วยดักแลหยกกรรมสขาหมวิ่งคือในตั้งแต่เรียนหรือนึกไม่ใช่เรียนนักสมบัติยัยบอกว่าแต่ยัยจะหมวิ่งจริงหรือนึกเรียนเนี่ยโลกก็ได้ในแต่จำเชิญหาวกว่าสัตว์จะยิ่งกว่าตามในประมาณพร้อมหมดนึกว่าจะคือตะเพยตะพระเดี๋ยวที่ตะปักการที่เจ้านานที่เจ้านานทุกคนรถจะเอาข้างกันดักตะในปฏิจจนเนี่ยที่พิเศษคุณใจแต่การกับยิ่งมหายจะเล่าตอนตรงปฏิจจ์รถไปจะเล่าปฏิจจ์อาจังดักก็ดักซ้อนซึ่งกรรมสุขาก็ดักจะวิ่งจะจีดได้เลยจริงพอรถตัดเงินไปชลุกนี้จบสมุหลังแต่รถสีพิโรจับไงนี่ตอนจับไงนี่บานสะไอทางลูกซ้อมเรียสีไหนอ่ารถเนี่ยมันจำไปใจชั่วกว่าพอที่ผมเอาขยืนเนี่ยริคนกว่าจอมริคนมันริคนกว่าจะมาเลยนี่ที่ริคนตั้งสิมุดบอกนาปีกว่าเราไปริคนกำกาสถาปนาพวกยมตัวมาเตะบอกยมตัวถึงคืนตะกอดนั่งที่มาดึงมือยืนตะกอดแต่มาทั้งอาเปียนนาคาสิกอดนั่นบุคคลกว่าติบานนาไอเชอร์ข้อมีนั้นเรียนการแล้วนี่เงี้ยมอโรเรื่องกับบอสนาวด์เป็นบอสนาวด์บอสนาวด์นั่นยังดังให้ปฏิกรรมปฏิเสธทำไงได้ดับนอนได้ชนะปฏิยจนเรียนลูกของแสงจิตเทียน
Cái nâng dụng đăng hãng kỳ thạc kỳ thạc kỳ thạc bạc nọt là hốt. Cái nâng cái nạc phát tâm bẩm mán. Mà đào tập này nít đào nhiên ngay cho mặt thay mà cho rướng. Việc lâu cá hay cô cho bò rồi bọc kỳ nâng kỳ sinh lách. Thạc trâm trâu hời. Thôi cái này trâm trâu hời dừng thạc. Cả bọc nọt thì kìa bày lục bày lò thì xây xây. Anh nâng dương lê nè thà nó gần cao. Tại kỳ nó nụ. Vì cho bạc bọc kỳ kỳ thạc. Vì trâu cho bạc rồi bọc kỳ. Ở chỗ kỳ dương xua tụi mình ta cho bọc. Bởi vì ta bởi sân thì bắt đầu được gì nên mình bán ca cái âm trạng tiếp của khi mình tự tu xoá về. Nhưng xong chúng ta bóng ôn ra ca âm trạng tiếp tự tu xoá mình tự tu xoá ở những rừng xây dựng tiếp. Tự tu xoá ở bà mà dương trong âm trạng tiếp sắp ngày không ca trạng tiếp mình bán tự tiết mình bán mang rồi tự tiết. Bởi sân chiếc tự tiết ở rất đầy âm rãnh sẽ đầy lưu cô. Khả nà cây buôn đọc xây sắp tự tiết mình tự tu xoá cho ai chiếc đi tự tu xoá lúc ta hiểm mây. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cái đạo phạm dịa chôn ní thì bà ca rưu ra nhà em mình bóc hồ kỳ nấu tạc thứ. Nhà em khô mình bóc hồ nấu tạc kỳ thứ. Thôi bà tâm ta nhé, ok mà ai đại anh chị hắn ấy bà tâm ta bỏ đi. Anh ấy như đang dung là hời. Ta lấy chung rồi mà chú bà ấy gì mà liếm là chú bà ấy mình ai tìm bọn ôn. Thì ai chị kê kia ta sẽ chết bé không. Người ta không có bà ca anh chạy cho ta bóng ổn lên không được bọc. Thế nào chạy bọc nào cho. Anh ấy chung mưu tấn với ác toàn nghiên phải giao thầy tì. Đôi ta bà ca mê tên. Chỗ ta đang không có thể nó mong như tự phú mô ta bây xuyết này nó đọc như đâu. Bà ta chắc xương mế là nó cua tự phú là nó bạch là ổ tì là ní. Thì bà bọc chung là tốt một phát nó xong ổ cùng mà. Xong ổ cùng lúc ổ rết đề chung chìa mà tết nâng dự bà đọc bọc bài chung là bọc bộ vị trí của đọc dương. Sedap nak kena baca kemai di Facebook, elai diunggul selop mok petin debat TP. Nah, petin debat TP yang lu kakak tengok ni hari, nah sembrong sembrah nang kau lu hari, hari nang kau lu nak kena sokong Facebook tam baca, nah lak niem top niem provide yang lu hari nang, bah YouTube ayang lu klik klik kemai. Ti panjaha ta nak pak, ada yang tay tak kena pak. Trong câu chuyện nhưng chúng ta đất của ba này nhé đất của đại bạn trong câu chuyện lâu tầm đằng tì nhưng trong tốt nhưng mình mình miền phía xa ấy từ đằng kia thế miền là lâu tầm đằng tì đằng thế cứ thở ao nhưng hà lục bạch thiên còn toàn chóng từ rồi từ mình đuối hay ai đóm của rồi mình toàn từ đuối hay được cái này nhưng trong phải tô ở lục bạch thiên còn chặt tô nào bắt nhầm nhầm ấy nhưng trong hà lục lục bạch thiên ấy về mình để đăng ấy là bao vật thiên tâm cho là thằng cầu tiền hai vật thiên cái nạp vào thằng cầu tiền làm như thế chẳng nhâm sông hào lục tâm làm gì mà để con có câu có cam tiêu nhiêu mình ao bong ôn được bao nhiêu nào nắng cứ thà ao nơi tiếc như này hai là con có cam ta mà mát nữa nơi tiếc như này nắng không sùng công Facebook khơi về chơi cái này khơi là chìm rong chìm ra khơi đặt ra xa cái này tao vinh tao mơ cho cái này อันนี้อักเตะอันนู้นมันอักเตะสอบไปยังอ๋อฮะยังลื้อลื้อไปยังสกีดีเทียนะตอนโลกปกติจะมีอยู่บ้างไอ้นั่นใบสมรู้นึกน้องการแล้วเจ๊เนี่ยไอ้นั่นอ๋อบอกโอปิเจปรอดยืนสักพักบางทีเดียวยิ้มมูลเหตุไอ้ปานอ๋อเดี๋ยวเจ๊เนี่ยไอ้มาส่งเจ้าลูกเนี่ยจ้าบ่าสมอคุณอยากนั่งกีตาร์จงตัวบางทีตัวหนึ่ง
ดำไปอบานใช่ไหมบานสำนักตัวดำมีการสู้ต่อสู้ต่อสู้เจ้าละหน้าที่ช่วยกิจกรรมแบบเพียบตัวตัวบานคือดาอ้อจางยืดกดใช่ไหมอันนั้นเองบานคือดัดใช่ไหมยืดกดจางชอบมันไม่ดอกเสียใช่ไหมไอ้จังย้อมก็อายไม่ดอกเสียนั่นใช่ไหมลุยแบบโชว์มือเดียวตานามอ้อที่ไปมองโอนจากออกเนี่ยมันจะถือไอ้ที่จำมันจะเฟยจนเสียงออกเนี่ยเต้าแล้วก็มันขอถามเนี่ยมันเต้าบอกฉันเอาผมเต้าบอกมองโอนเชียวเจ้าในเสียงนั่นใช่ไหมไอ้เราจำเต้าในสหสมบูรณ์สกายจิตอ่ะในเสียงใช่ไหมไอ้แต่ดอกย้อมชมพูจ้าหรืออ่อนมีเชี่ยมีเชี่ยอ่อนหรือก็เชี่ยสับเจ้าอันนั้นชมเย่ดังหรือหมอชมเฮียนท่าจังมาดูเชี่ยอ่อนเชี่ยไอ้อันนั้นชมปัดชื่อที่เนี่ยกงขมิ้งกงอ่อนชื่อได้สมใจทำดูเชี่ยเชี่ยไอ้เงี้ยชมมันได้ลิโซ่หรือก็ดูเชี่ยติดเชี่ยเดินหลุดโตมีญาเบียมีญาเบียไอ้หน้านั้นชมดูดังเลยแต่ชมมองชมมือทำดูเชี่ยได้เชี่ยไอ้เด้มีเด็กเชี่ยเนี่ยจะมาไรแทนตัวที่มีเด็กกรอล้างต่อตัวที่อันนั้นอันนี้มาบอกยมบลอยนกเจ้าเนี่ยไอ้เจ้ามาจากเนี่ยเจ้ามันออกตีเอ้ยยิงเนี่ยดัดน้องมันกู้หรือยี่หรือดื้อจังจังจากการกลัวรัวใดทายิงคือจีเนี่ยดัดน้องยี่กูไม่ตาตัววัดเจ้าจ้าสมใจนกเจ้าเนี่ยไอ้นั่งสมออกสมบัติคิดมาดีเลยพี่ตุ๊กตาบอกองค์กรขมุยได้จิตมาแล้วอาจารย์ผู้เชี่ยเราดังฟุ้งหรือเตะประเทศฮีตของพงประชมหนึ่งมหันตรายดอกทมเกตามสังเกตเมื่อเนี่ยเด็กเนี่ยเอาไทยปลุยถ้าประเทศฮีตหนึ่งวินเนติกสีนุกเมียนเตะเนี่ยน่าบ้าประกอบท้ายเมียนนิ่งในการปรัชนาเอาเมียนกาสลับประตูอุเมฆังเลือคือช่องอัดดออักวางแก่งรถรุบสตับประเทศโบราณเกิดทุนจนหนึ่งอาสมได้ขวารุ่นนี้และเวียบอาการสนับดาวยกพ่อประยาวปีกรุปวิสัยสุดสัตว์ดังนั้นขมิ้นในนาจองประดูพระระบอบมูลาหรือว่าเทคลายอ้อมนายอ้อสิกเดย์ตกอ้อรับสมบัติและเจ๊บานประมูลเมารับสวัสดิ์อันนี้ยังเป็นพาสุดสัตว์เลยขมายจังอ้อสุดแต่มนุษย์ขุมรั่วโจดายโจเจิงจะงวยหนึ่งอันใดคว้างร้องกาอุ้เจรียใจละโดมีตะปูขมายหนุ่มเต้เนียนมนุษย์ដែលគេនៅមានមនសិការជាតិនៅស្រឡាញ់មាតុប្រទេសរបស់គេតែពួកនេះមើលមិនឃើញផ្លូវចេញគ្មានសេចក្តីក្លាហានក្នុងការប្រឈមនឹងការពិតដែលថាពួកអាមេដឹកនាំកម្ពុជាវាជាក្រុមចោរវិញ្ញាសបរទេសសន្មតថាលោកអ្នករស់នៅភ្នំពេញគ្រួសារជាអ្នករាជការចិនខ្ពស់ឋានៈជារដ្ឋមន្ត្រីរដ្ឋលេខាធិការអីបានមិនចឹងទេក៏ជាពួកនីតិហ៊ានឧត្តមសេនីយ៍កាយពេញស្មាបើអ្នកស្ថិតនៅក្នុងឋានៈបែបនេះលោកអ្នកហ៊ានធ្វើអ្វីដែរទេច្បាស់ជានឹងគិតថាអ្នកឯងទូលផែនដីមិនរួចហើយនឹងងាររោគនេះទៅរកទុកចិត្តអ្នកណាមិនបានព្រោះសម័យប៉ុលពតនិងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាគ្មានអ្នកណាទុកចិត្តអ្នកណាបានទេចំណែកពួកពាណិជ្ជករពួកអង្គការអង្គងគេក៏មិនរវល់រឿងយួនយកស្រុកឬចិនចូលស្រុកស្អីអស់នោះដែរមានយួនចិនកាន់តែច្រើនមុខរបររបស់គេក៏កាន់តែចម្រើនគេទៅចង់ដូររបរធ្វើអ្វីជាពិសេសបើដូរអាខ្វាងចិនក៏ដូរជាធ្វើបំផុតហើយព្រោះពេលនេះដរាបណាគេចែកភាគរយហើយប្រកលហ៊ុនរបស់វាគេអាចធ្វើអ្វីក៏បានទាំងអស់ឲ្យតែនឹកឃើញចង់បើករោងចក្រចង់បំពេញច្បាប់ពលកម្មច្បាប់អន្តរជាតិធ្វើដល់ណាក៏គេមិនឈឺក្បាលពួកអធិការកិច្ចឲ្យតែលុយវាបន្តិចទៅបាត់មាត់ដូចគេចប់បាទមានប្រជជនរងគ្រោះដោយសារអំពើអយុត្តិធម៌សង្គមមិនប្រមាណអ្នកនោះទេដែលនឹកខឹងដែលលួចជេរអខ្វាងគណៈដែលនាំគ្នាលើកឆ្កាងរូបថតវានិងប្រព័ន្ធវាទាមទារតវ៉ាឬក៏សុំឲ្យវាជួយដែលឆ្លែកពាក្យស្លោករោគយុទ្ធធរនោះហើយបើជនក្រីក្រនោះទៀតពួកគាត់ក៏កាន់តែពិបាកគិតរឿងប្រទេសជាតិណាស់ទៅទៀតដែរព្រោះគំនិតរបស់ពួកគាត់ក៏រឿងបំពេញក្រពះធ្វើយ៉ាងណាឲ្យបានស្អាតបានឆ្ងាញ់ទៅនៃថ្ងៃមួយថ្ងៃ
ជីវិតប្រចាំថ្ងៃវាស្មុគស្មាញណាស់ទៅហើយមានពេលឯណានឹងមកគិតពីរឿងបដិវត្តយ៉ាងទៀតអីទៅបដិវត្តហើយអាបដិវត្តពណ៌ហ្នឹងវាយ៉ាងណាតិចអ្នកណាដែលយល់បាទអ្នកដែលអាចមានពេលបានគិតគូរពីរឿងស្រុកទេពីរឿងនយោបាយខ្លះក៏ឃើញមានតែពួកបញ្ញវន្តខ្លះពួកយុវនិស្សិតខ្លះដែលមានដងខាងធ្វើការប្រៀបធៀបតែប៉ុណ្ណោះនេះបើមិនត្រូវក្រុមរបស់អាចិនរៃខ្វាងគឺកូនកូនវានឹងទិញក្បាលអស់ទៅហើយនោះក្រោយទៅជាសេនាញាកសេនាព្រូនឯផងវាបាទក្រុមភាគច្រើនគេគ្មានពេលតាមដានស្ថានភាពនយោបាយតាមរយៈវិទ្យុកំពេចកំពុកដោយវិទ្យុខ្មែរពិភពលោករបស់យើងនេះទេយ៉ាងច្រើនណាគេក៏ស្ដាប់វិទ្យុធំធំគេមានពេលតែសម្រាប់មើលទូរទស្សន៍កំសាន្តសប្បាយនឹងនាទីផ្សេងផ្សេងក្រៅពីនេះក៏មាន Facebook ដើម្បីថត selfie បង្ហាញមុខគ្នានិងបង្អួតគ្នាពីភាពមានបានរបស់ពួកគេបាទតែប៉ុណ្្នឹងហើយបន្ថែមលើនេះទៅទៀតក៏មានគេយកគុណផ្សេងផ្សេងបាទដែលគេ live ឲ្យមើលរាល់ថ្ងៃតែប៉ុណ្្នឹងក៏អស់ទៅហើយមួយថ្ងៃមួយថ្ងៃមានពេលឯណានឹងមកគិតពីរឿងស្រុកទេកាលបើប្រទេសហ្នឹងក៏សែនស៊ីវិល័យមើលទៅខាងណាក៏ឃើញតែអាគារខ្ពស់ជាងគ្រឹងជាងក្រែងខាងនេះខាងនោះបើថ្មីណាតែមើលឲ្យចិត្តជាងនោះគេមិនមើលទេបាទគេមើលតាមតែជំនាញខ្លួនគេប៉ុណ្ណោះស្រុកខ្មែរខ្លះទៅជាប្រទេសស៊ីវិល័យនឹងអីទៅហើយចាប់ឈ្មោះជាព្រះរាជាណាចក្រអច្ឆរិយៈទៅហើយនោះពួកយើងខ្មែរចូលស្រុកមានតែណាក៏ឃើញមានតែវិជ្ជាផ្នែកពិភពលោកយើងនេះទេតែការស្រែកលងឡើងគេអាខ្វាងផងអង្វរឲ្យផ្នែកក្នុងស្រុកបះបោឡើងផងតែគេនៅទៅបះមិនដាច់កើតបើគេនៅត្រាំបះនៅឡើយនោះវាបះមិនទាន់ត្រាំលេងបានឥឡូវគេនៅត្រាំបានបាទទោះជារត់ចោលស្រុកឲ្យយួនចូលមកជំនួសស្ទើរតែអស់ដីផ្នែកទៅហើយនោះក៏ដែរបានមានម្នាក់បានសរសេរអ៊ីមែលមកជេរខ្ញុំថាចាតាកញ្ចាស់ឯងចង់ឲ្យខ្មែរបះម្នាក់ក៏មិនមករៀបចំបាតុកម្មដោយខ្លួនឯងទៅអីក៏បានតែម៉ាក់អញ្ចឹងណាខ្ញុំនេះក៏វាបានប្រកាសច្រើនលើច្រើនគ្នាហើយថាសប្តាហ៍ថ្ងៃនេះនៅសល់តែមាត់តែប៉ុណ្្នឹងទេខ្ញុំទៅមានសមត្ថភាពឬលទ្ធភាពអីនឹងទៅដឹកនាំបាតកងបាតកម្មនេះនោះដើម្បីជួយឲ្យលោកអ្នកដែលនៅក្នុងស្រុកបានរួចផុតពីស្ថានភាពដែលខ្ញុំគិតថាវាគ្រោះថ្នាក់ជាស្លាប់ព្រោះថាវាជាការស្លាប់ទាំងរស់តែបើអស់លោកអ្នកនាងនៅធន់ត្រាំបានខ្ញុំទៅធ្វើជំនួសធ្វើអីខ្ញុំយល់ថាលោកអ្នកនាងខ្លះគិតថាបានប៉ុណ្្នឹងហើយចង់បានអីទៀតបើភ្នែកមើលឆ្ងាយឆ្ងាយបន្តិចទៅមើលខ្ញុំធ្វើមើលតែកង្កែបនៅក្នុងអណ្ដូងបាទសប្តាហ៍នេះបណ្ដាញស្អីទៅស្អីហ្នឹងវាមានច្រើនណាស់ទៅហើយយើងអាចមើលឃើញភាពខុសគ្នារវាងស្រុកខ្មែរយើងឬមិនបាច់អីទៅឆ្ងាយទេគឺទៅស្រុកសៀមបន្តិចហ្នឹងក៏គេនៅខុសគ្នាដែរទោះជាមានទីហ៊ានគ្រប់គ្រងតែពួកហ្នឹងក៏គេនៅប្រុកច្បាប់ទៅខុសគ្នាពីស្រុកខ្មែរយើងដែរពួកអាមេមេវាធ្វើអីសាច់តែនឹងចិត្តបាទខ្ញុំចង់ឲ្យខ្មែរយើងយកស្បពីការបង្កើតសង្ហបុរីនៅស្រុកខ្មែរបាទធ្វើស្រុកខ្មែរឲ្យទៅជាសង្ហបុរីហើយនិយាយចឹងទៅថាឲ្យចិនចូលពេញប្រទេសមិនមែនទេចង់ឲ្យធ្វើជាអ៊ីស្រាអែលនៅអាស៊ីអាគ្នេយ៍បាទប្រទេសតូចមែនតែមានកម្លាំងអាចទប់ទល់ជាមួយនឹងសត្រូវបានជំទឹះបញ្ហាយើងមានមនុស្សប្រភេទអាខ្វាងប្រភេទស្អីនឹងច្រើនពេកបាទពិបាកបន្តិចតែក៏កំពុងអស់សង្ឃឹមបានមនុស្សល្អល្អរបស់ខ្មែរនៅក្នុងស្រុកមានច្រើនណាស់ត្រឹមតែគេនាំគ្នានៅស្ងៀមស្ងាត់ព្រោះគេឃើញគំរូរបស់លោកបណ្ឌិតកែមរៃស្រស់ស្រស់ក្នុងភ្នែកទៅហើយថាឲ្យតែហ៊ានធ្វើលើកក្រិនបាយជាងគេឯងហ៊ាននិយាយច្រើនវាក៏នឹងត្រេកចោលមានណាចង់ល្បីហ៊ានប្រមាថញាខ្វាងបើមិនមែនមនុស្សរបស់វាទេវាក៏ចាប់ដាក់គុកបំភ្លេចចោលតម្រងបាទដូចជាករណីរបស់លោកគឹមសុខដែលនៅសុខសុខក៏ទៅចោលគណៈបកយួនបង្កើតថាជាអ្នកសម្លាប់លោកកែមរៃ
មានពេលលោកក៏និយាយខ្ញុំខុសទេព្រោះលោកកាន់រៃបានរិះគន់គណៈបកកណ្ដាលអំណាចហើយលោកក៏ត្រូវគេសម្លាប់បិទមាត់ទៅបើមិនមែនពួកអាគណៈបកកណ្ដាលអំណាចទេតើជានរណានៅទីបំផុតអាខ្វាងវាបានប្តឹងឲ្យចាប់លោកគឹមចុកដាក់គុកមួយឆ្នាំ6ខែឥឡូវនេះក៏មិនទាន់ចេញមកទៀតហើយចម្ពាក់វា800លានរៀលឯណានោះទៀតបាទលោកគឹមចុកក៏មានលុយណាយកទៅសងវាបើមិនសងទេវាឲ្យចាប់គុកបន្តឥឡូវនៅស្រុកខ្មែរដូចជាអស់មានអ្នកណាហ៊ានតញ៉ែជាមួយនឹងអាខ្វាងទៀតហើយបើមានក៏មានតែអាគឹមវាសនាដែលយួនវាទុកជាធ្នាក់ឬជាទីងមោងសម្រាប់កុហកគេឯងថាស្រុកខ្មែរមានសេរីភាពនិងមានសិទ្ធិមនុស្សទេតាព្រោះនៅមានមនុស្សអាចនិយាយអីជេរគេជេរឯងទោះជាលោកសង្ឃលោកសង្ឃអីក៏ជេរបានតែក្នុងស្ថានភាពបច្ចុប្បន្នបែបនេះតែយើងអាចធ្វើអ្វីបានខ្លះតែនៅពេលដែលមនុស្សល្អល្អដែលនៅមានសេះសល់នៅកម្ពុជានាំគ្នានៅស្ងៀមស្ងាត់មិនព្រមក្រោកឡើងបដូរខុសឲ្យទៅជាត្រូវនោះតើអ្វីនឹងកើតឡើងបាទលោកបណ្ឌិតយ៉ាស្វាទៀងណេតដែលជាអតីតយុទ្ធជនកងទ័ពជាតិរំដោះប្រជាពលរដ្ឋខ្មែរ KPNLF និងជាអតីតអ្នកបង្រៀនវិទ្យាសាស្ត្រនយោបាយឆ្លងពោនៅសាកលវិទ្យាល័យកោះងួមនិងជាម្ចាស់ website គណិតខ្មែរ KUMNITKHMER.comលោកបានសរសេរអត្ថបទមួយសេរីក្រោមចំណងជើងថានៅពេលមនុស្សល្អនៅស្ងាត់ស្ងៀមទី1ដែលមានសេចក្តីទាំងស្រុងដូចតទៅនេះបាទព្រះមគ្រូខុងជឺនៃប្រទេសចិនបុរាណ551មុនគ្រិស្តសករាជដល់479មុនគ្រិស្តសករាជបានរំលឹកមនុស្សលោកថាអ្នកមិនអាចបើកសិភៅហើយមិនបានរៀនអ្វីសោះពីសិភៅនោះឡើយព្រះពុទ្ធក៏បានបង្រៀនមនុស្សលោកជាង 2,500 ឆ្នាំមកហើយដែរថាបុគ្គលមនុស្សបានកើតចេញពីលទ្ធផលនៃការគិតរបស់គាត់គំនិតម្យ៉ាងនាំគាត់ឡើងឋានសួគ៌គំនិតម្យ៉ាងទៀតនាំគាត់ចុះឋាននរកគឺខ្លួនគាត់ហើយដែលយកគំនិតទៅបង្កើតពិភពមួយសម្រាប់តែរស់នៅតាមគាត់គិតគាត់ជាអ្នកទទួលខុសត្រូវលើអ្វីដែលគាត់បានឬមិនបានធ្វើរីឯលោក John F. Kennedy 1917ដល់1963អតីតប្រធានាធិបតីអាមេរិកាំងទី35បានថ្លែងថាមនុស្សម្នាក់អាចនឹងស្លាប់ប្រជាជាតិក្នុងលោកអាចនឹងលិចឡើងហើយអាចនឹងលិចចុះរីឯគំនិតរបស់មនុស្សលោកវិញនឹងរស់មានជីវិតទៅថ្ងៃមុខទៀតខាងលោកអ្នកនិពន្ធដ៏ល្បីជាតិអាល្លឺម៉ង់ម្នាក់គឺលោក Johann Wolfgang von Goethe បានសរសេរថាដែលហើយនៅមិនទាន់គ្រប់គ្រាន់ទេយើងត្រូវអនុវត្តទៀតមានចន្ទៈហើយក៏នៅមិនទាន់គ្រប់គ្រាន់ដែរយើងត្រូវធ្វើឡើងបាទទីតិចរបស់អ្នកគិតពិចារណានយោបាយអភិរក្សជាតិអាឡង់ដល់វិលបាយម្នាក់គឺលោក Edmund Burke ឆ្នាំ1729ដល់1797ដែលគេបានយកមករំលឹករហូតដល់សប្តាហ៍ថ្ងៃមានចែងថារឿងតែមួយគាត់ដែលចាំបាច់សម្រាប់ជ័យជំនះនៃអំពើអាក្រក់គឺបុគ្គលមនុស្សដែលល្អនៅស្ងាត់ស្ងៀមមិនធ្វើអ្វីសោះតាមទៀតបាទរឿងតែមួយគាត់ដែលចាំបាច់សម្រាប់ជ័យជំនះនៃអំពើអាក្រក់គឺបុគ្គលមនុស្សដែលល្អនៅស្ងាត់ស្ងៀមមិនធ្វើអ្វីសោះខ្ញុំសំរិលត្រឡប់មកពាក្យសម្ដីរបស់មេដឹកនាំចលនា Transcendentalist ក្នុងសតវត្សទី19គឺលោក Ralph Waldo Emerson ឆ្នាំ1803ដល់1882ដែលជាទស្សនវិទូជាតិអាមេរិកាំងដ៏មានឥទ្ធិពលផ្លូវគំនិតមកលើខ្ញុំតាំងពីពេលខ្ញុំចាប់ដើមត្រីមាសទី1នៅសាកលវិទ្យាល័យក្នុងឆ្នាំ1961ជំនឿរបស់លោក Emerson ដែលបានបំផុសគំនិតខ្ញុំថាមនុស្សលោកមានសមត្ថភាពអាចសម្រេចធ្វើបាននៅអ្វីៗស្ទើរតែទាំងអស់នោះលោកបានថ្លែងទៀតថាពេលវេលាឥឡូវនេះក៏ដូចជាគ្រប់ពេលវេលាដែរគឺជាពេលវេលាដ៏ល្អប្រសើរប្រសិនណាបើយើងដឹងថាតើយើងចង់យកពេលវេលានោះទៅធ្វើអ្វីនៅប្រទេសកម្ពុជាសព្វថ្ងៃនេះអាយុជីវិតប្រទេសជាតិមិនអាចគេចផុតពីការប្រយុទ្ធរវាងខ្មែរតស៊ូម
មតិលទ្ធិប្រជាធិបតេយ្យនឹងខ្មែរកាន់អំណាចរដ្ឋការនៅក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមេបននៃគណៈបកប្រជាជនកាន់អំណាចនៅក្នុងអត្ថបទខ្ញុំថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនឲ្យពិនិត្យសិក្សាជាមួយខ្ញុំអំពីលទ្ធិប្រជាធិបតេយ្យដែលត្រូវរបបអំណាចរដ្ឋការហ៊ុនសែនគំរាមកំហែងមកប្រយោគមាន3កថាខណ្ឌខាងលើបង្ហាញនៅទស្សនៈថាការគិតរបស់បុគ្គលមនុស្សជាលទ្ធផលនៃដំណើរជីវិតដែលផ្ដល់នៅវិញ្ញាណយល់ឃើញគឺ perception ដែលជាកត្តាមួយជំរុញយើងឲ្យធ្វើឬមិនធ្វើនៅសកម្មភាពអ្វីមួយហើយគឺខ្លួនយើងនេះឯងហើយជាអ្នកទទួលខុសត្រូវលើអនាគតរបស់ប្រជាជាតិចាស់ទុំខ្មែរបានប្រដៅថាគិតហើយសឹងគូលទ្ធិប្រជាធិបតេយ្យឬ democracy ជាលទ្ធិគ្រប់គ្រងមួយដែលអង្គភាពភូមិសាស្ត្រអង់គ្លេសបុរាណឈ្មោះ Athens ឬ Athens ជារដ្ឋទី1នៅក្នុងโลกបានកសាងតាំងពីក្នុងសតវត្សទី5មុនគ្រិស្តសករាជមកម្ល៉េះមូលដ្ឋានគ្រឹះនៃរបបគ្រប់គ្រងរបស់ Athens គឺឈរនៅលើមូលដ្ឋានជំនឿរបស់បុរាណក្រិកថាគេជាមនុស្សមានសេរីភាពនិងមានការយល់ដឹងគ្រប់គ្រាន់អំពីកិច្ចការបុរាណក្រិកយល់និងជឿថាការចូលរួមក្នុងកិច្ចការនៃអង្គភាពភូមិសាស្ត្រអាតែនជាភារកិច្ចនិងជាកិត្តិយសរបស់ប្រជារាស្ត្រក្រិកទាំងមូលការយល់ដឹងនិងជំនឿនោះបានក្លាយទៅជាវប្បធម៌ក្រិកបុរាណដែលបានត្រូវគេចាត់ទុកថាជាមូលដ្ឋានគ្រឹះនៃវប្បធម៌និងនៃកំណើតរបស់អរិយធម៌ពិភពលោកខាងលិចដែរពាក្យថាវប្បធម៌គឺសំដៅទៅលើចិត្តគំនិតអរិយប័ត្ររបៀបរបបរបស់មនុស្សជាទូទៅនៅក្នុងសង្គមគឺប្រជារាស្ត្រក្រិកទាំងមូលគេជឿថាជាអ៊ីចឹងក៏ប៉ុន្តែប្រជាពលរដ្ឋខ្មែរយើងបានត្រូវទទួលការបង្ហាត់បង្រៀនរាប់រយឆ្នាំឲ្យគោរពកោតខ្លាចបម្រើការពារស្ដាប់វិជ្ជាបុគ្គលជាមេដឹកនាំរហូតដល់ស្លាប់ខ្លួនវប្បធម៌ខ្មែរពីបុរាណមកគឺជាវប្បធម៌ដែលដាក់មនុស្សទាំងកាយទាំងប្រាជ្ញាឲ្យនៅក្នុងព្រំទេសភាពហើយគឺយ៉ាងនេះឯងបានជាមានគេថាវប្បធម៌ខ្មែរមិនដែលស្គាល់ថាអ្វីជាលទ្ធិប្រជាធិបតេយ្យឡើយនៅក្នុងពាក្យក្រិក Democracia មានពាក្យ Demos ដែលបកប្រែជាខ្មែរថារាជឬពលរដ្ឋនៅពាក្យ Gracia បកប្រែថាគ្រប់គ្រងឬរដ្ឋាភិបាលគឺបុគ្គលអ្នកនិងបុគ្គលខ្ញុំនេះហើយដែលក្រិកបុរាណហៅថា Demos នោះលទ្ធិdemocracia ឬ demos បូកនឹង gracia មានន័យថារាជឬប្រជាពលរដ្ឋជាអ្នកគ្រប់គ្រងគោលគឺប្រជាពលរដ្ឋជាអ្នកគ្រប់គ្រងអង្គភាពភូមិសាស្ត្រដែលហៅថារដ្ឋយ៉ាងនេះហើយបានជាមានពាក្យស្លោកថារដ្ឋាភិបាលរបស់ប្រជាពលរដ្ឋដោយប្រជាពលរដ្ឋនិងសម្រាប់ប្រជាពលរដ្ឋក្រុមខ្មែរតស៊ូមតិតាំងតពីជំនាន់ស្ដេចបានហៅលទ្ធិ democracia ថាជាលទ្ធិប្រជាធិបតេយ្យពលគឺមានរាជឬប្រជាពលរដ្ឋជាអធិបតីនៅក្នុងការគ្រប់គ្រងនគរគឺថានៅក្នុងលទ្ធិប្រជាធិបតេយ្យយើងលើកតម្កើងប្រជារាស្ត្រឬប្រជាពលរដ្ឋជាធំនៅក្នុងប្រព័ន្ធរដ្ឋាភិបាលក្រោមលទ្ធិប្រជាធិបតេយ្យដែលលើកតម្កើងប្រជាពលរដ្ឋជាធំគឺប្រជាពលរដ្ឋដែលជាចៅហ្វាយនាយឬជាតួម្ចាស់របស់រដ្ឋាភិបាលដែលគ្រប់គ្រងរដ្ឋនៅជំនាន់បុរាណសម័យអង្គភាពភូមិសាស្ត្រដូចជាបុរាណក្រិកដែលមានទំហំតូចហើយប្រជាពលរដ្ឋក្រិកក៏មានចំនួនតិចប្រជារាស្ត្រធ្វើការគ្រប់គ្រងរដ្ឋអាតែនដោយផ្ទាល់ខ្លួនប្រជាពលរដ្ឋទាំងអស់ជួបជុំគ្នាដោយសាមញ្ញគឺជារយៈរយៈទៀងកំណត់ពេលគេជជែកពីគ្រោះគ្នាអំពីបញ្ហានានាដែលត្រូវដោះស្រាយគេធ្វើការសម្រេចចិត្តដោយផ្ទាល់នៅនឹងកន្លែងគេបង្កើតច្បាប់ដើម្បីអនុវត្តសេចក្តីសម្រេចចិត្តទាំងនោះហើយគេជ្រើសរើសអភិបាលរដ្ឋអនុវត្តអ្វីៗដែលពលរដ្ឋបានសម្រេចរួចមកហើយប្រព័ន្ធគ្រប់គ្រងនេះគេហៅថាលទ្ធិប្រជាធិបតេយ្យបរិសុទ្ធឬលទ្ធិប្រជាធិបតេយ្យអនុវត្តដោយពលរដ្ឋផ្ទាល់គួរចងចាំដែរថាកាលសម័យសម្ដេចសៀនោះដែលលោកនៅជាប្រមុខរដ្ឋសម្ដេចបានប្រឹងប្រែងធ្វើសមាជជាតិនៅក្នុងគំនិតលទ្ធិប្រជាធិបតេយ្យនោះឯងតែបណ្ដោះក្រាបទូលលទ្ធិប្រជាធិបតេយ្យមិនព្រមដោះព្រោះវប្បធម៌ទេសភាពរាប់រយឆ្នាំវាចាក់ឫសជ្រៅពេកហើយព្រោះចូលមកដល់សម័យថ្មីដែលមានប្រទេសមានទំហំធំធេង
นึ่งเมียนประชีพบริษัทรับโรยเลียนเนี่ยไทยปัญหาในนี้ก็เป็นแหละขณะสำงามไก่เลงการอนุวัติที่ประชีพไทยบริษัทได้ประชีพบริษัทส่วนไอ้ตัวเป็นไอ้เธอมันต่อจีบานให้เกาะบานเพื่อตัวบนละดาวสมปันกรุกรองช่วยเอาท้าละที่ประชีพไทยดำนางโพลคือประชีพบริษัทเชื่อเรไปกิจวัตรช่วยชั่วไอ้เธอจีดำนางกี้มาครองรัฐาธิบาลนี่คือหาวท้ากับบอชนาวในเชื้อละที่ประชีพตกใต้นี้แต่วิธีคือดาวเปรวเลียดังกำลักที่นำเชื้อตกบอชนาวสำหรับตายกับบอชนาวนี้คือกรั้นแต่เชื้อดำนาการมุ่ยในละที่ประชีพตกใต้แต่ตนอกละที่ประชีพตกใต้สารเชื้อติ้งลิงดำเร็วมุ่ยเอาเมียนการตัวตัวสกอลในการอนุวัติและโกกาซิปสมาคเนียอีควอลไรส์เอาการสมาคเนียอีควอลออปปอร์ทูนิตี้หนึ่งการตัวสกอร์ดูแค่ equal treatment หรือทำไมเอาเงี้ยจังยมส้มจูนเปียกกัดถา ROT ดัสมาหนึ่งโดยเนี่ยปีเอาอภิบาลหรือมนตรีกรุบกรองตัวกาพลาดโด change or replace สอบตัวตามบัตรปัญญาอรัฐธรรมนูญบีเอาประชีพกรัฐดำเนินจำนวนชราเชียงกีเมียนเอทิควอลหรือจำนวนหรือการสำเร็จทมดาวเชื้อเรื่องไปคือชวนหนึ่งขณะปะนโยบายเอาการกับดำไนนโยบายเซ็งๆนกน้องรบกับโครงทำไมอารัฐที่ประเจตไตติดประกอบหรืออารัฐที่ประเจตไตสารกิจไอเมียนวัตเมียนบ้างและคันเฉียวมูลทานจำนวนบี่เราแต่บางบุ๋มปิ้งเฉียวมุนซันคือที่มวยเราเมียนการประกวดไปเจงดังเมียนสาระสำคัญรูเวียงกรมเนียนเนียนบุกโกเนียนเนียของการดันดามยกดำในหนามุ้ยนกน้องรัฐาบิบาลทีปีเราเมียนการโจร่วมนโยบายรบปรวดดาวสกัมหนึ่งดาวเมียนกบฏพวกของการเชื่อเรื่องในดักน้อมมันโกนนโยบายเนียนเนียทีใบเราเมียนสไลพีซีเวลหนึ่งนโยบายดังไม่เชื่อนี้รับรองเพียบสักจระเริ่มเติมในการประกวดประเจนโยบายในการจูรุ่นโยบายตีมุ้ยนั่งตีปีทางเลยนี่ในขณะจับใบคือเมียนเต้ในประเทศใหม่เรื่องแต่เมียนการเรียกจำบอชดาวต์ตามกับนัดเปลโดยเมาเมนจูเรียนเรื่องแต่เมียนกรมนั่งบุกโกลโชชมาการประกวดประเจนดำเรียกที่จูดเฟอร์ทำเมียนรูปกรรมมองกรุ๊ปเก่งนั่งเรื่องแต่เมียนปวดรัดเอาจนล้อมาเรียมในสถาบันบอชสันติดาวต์ได้เวียนเป็นกรุ๊ปรันค่ะเมียนลับที่ประเทศเป็นประเทศซาลิจิไลเอาไว้ดัดเราแต่คลายนุ้งคือบาบันดอกกระปูนอธิประเทศเป็นประเทศหนึ่งบานเทสมาวเปล่าอย่างไรเวียก็หนึ่งดอกเวียตีเป็นปิงในคลีลอในประเทศการปิจิไลระบบรายการเวียนเป็นดอกเซ็งปิไพรตุนเตรียมในออกขนมวยไทยนุ้งเทคือเวียซีเรียลดาวมวยไทยบันเตมวยไทยบันเตบางครั้งยังเราเหมือนตรงดังครูหายเราตาบันทอเจ็บกำนัดหนึ่งเอริยาบอดหาเอาไว้กว่าแจ้งแต่ละมุมไงองซาก็หนึ่งหมอกดอกตุ้ยยึดคลายก็หนึ่งมารนเลี้ยรนหลดหายย่อมหนึ่งสมจูนอาจบัดเราเปลือมนุ่งละอ้อเราสกัดเสียงเพียปีอัมพีเราบอกรายการเราเลือกทายเทียนเอาเรื่องนี้จิตติมาไตรอัมบายไม่นี้พี่จะอาจบัดอรวาลโลกมันดึกกับฟ้าเพียงเหน็บอารมณ์ในนี้ในสภาพจิตที่กระรุบกระอ่านทรัพย์สมบัติจะคอมประมูลมาบางขนมระบบได้เทคโนโลยีการดักน้ำกลุ่มรั่วไพรไซหรือว่าผู้อาเป็นเจยุนเรื่องนี้น่าจะเลิกมาหรือเปล่าช่างต้องมีเจตนาเพราะถ้าจะมาในเจตนาต่างๆมาประทับใจต่างๆยังใจเจตนาไอ้เรื่องเอาไปที่ชุดไปวันเด็กกองทัพเวียดนามไม่ชั่งไปที่เชียงดักมันเนี่ยเชื่อมายอมเวียดนามอาสมนาแล้วอ๋อมินเพลย์โยกรับสมบัติลุยกับข้อนุ่งตัวเลียงบ้านหายมินจูนตัวบอร์เตก็ให้ไปเจ้าเรียสิบาปน้องเจ็บอรบอเนี่ยแต่เป็นน้องแล้วเป็นตายบ้านเนี่ยเมียนบ้านสตอกสตอมนกน้องประเทศกัมพูชีมินยูมินฉับเตเรียกันหนึ่งอยู่ที่แฮนฮาวด์อังตวิงเพราะสตอกนี่ประเทศนี่มินเพลย์ตัวน้องกันดักได้กับผู้อาขันโตหนึ่งอาโตเฮียโดยดักกัมพูชีกล่าวมันเพลย์รู้จักหายตั้งปีสับวัดมุนเมาโน่กราบลาบองโอนกราบลาหายก็สวายโรควิธีลางกมเนาสงัดเงียนต่อตัวตีดลดเงียนในจำบางเตถาขยมสลับเลิกโยเรื่องบอลโลกซาวน์เซกุมา
ដែលខ្ញុំសំចាត់ទុកថាជាបរិខ្មែរដ៏អស្ចារ្យម្នាក់នោះមកជម្រាបថាលោកមានផែនការសម្ងាត់មួយដើម្បីជួយខ្មែរឲ្យរួចផុតពីកណ្ដាប់ដៃយួនចិននិងប្រទេសណានាទាំងអស់យ៉ាងងាយស្រួលជាទីបំផុតមកគំនិតចង់ឲ្យមានបារមីពិសេសសរមកនេះនៅតែមិនផុតចេញពីស្មាត់របស់គំនិតខ្មែរបាទតែមកទល់នឹងពេលនេះសេចក្តីព្យាយាមរបស់លោកសោមសេកុមារនិងរបស់ក្រុមយើងមួយចំនួនក្នុងការពង្រឹងស្មារតីកម្ពុជាអ្នកវិទ្យាសាស្ត្រអាមេរិកហើយមកយកចិត្តទុកដាក់នឹងគំហើញរបស់លោកស្ដីពីទ្រឹស្ដី Big Bang នៅពុំទាន់បានសម្រេចជោគជ័យនៅឡើយទេបាទចាំបាច់លោកសោមសេកុមារផ្លាស់ប្ដូរវិធីសាស្ត្រដោយឈានម្ដងមួយជំហានពីទាបទៅខ្ពស់ទោះជាវាស៊ីពេលយូរយ៉ាងណាក៏ដោយគណៈដែលយើងបន្តសេចក្តីព្យាយាមតទៅនឹងអ្នកប្រាជ្ញវិទ្យាសាស្ត្រ NASA លោកក៏ចាំបាច់ត្រូវតែបង្ហាញខ្លួនលើឆាកអន្តរជាតិផងដែរបង្ហាញឲ្យគេឯងបានឃើញថាលោកមានអ្វីដែលលោកអះអាងថាជាមេដានៃចម្លើយបកស្រាយទៅនឹងចម្ងល់ដ៏មហិមារបស់ពួកភពវិទ្យាអាមេរិកនោះបើលោកអាចធ្វើឲ្យយើងទាំងឡាយជាខ្មែរអ្នកចេះដឹងទូទៅឬក៏មិនសូវជាចេះដឹងប្រមាណទាំងអស់គ្នានេះយល់បានកើតអាការៈឆ្ងាយអស្ចារ្យក្នុងចិត្តទៅនឹងសេចក្តីអធិប្បាយរបស់លោកបានគោលដៅរបស់កូនយើងគឺធ្វើឲ្យលោកសោមសេកុមារខ្លាយទៅជាធនជ័យខ្មែរនៃសតវត្សទី21ហើយអាចបង្ក្រាបសត្រូវរបស់ខ្មែរបានដោយភាពវៃឆ្លាតនិងប្រាជ្ញាភ្លឺស្វាងអស្ចារ្យផ្សេងបានមានថាយួនព្រួនសៀមព្រៀមចិនព្រិនឬបារាំងប្រោចៅអតឡាក់អាមេរិកាំងក្រាក់ក្រាក់រុស្ស៊ីអង់គ្លេសអីនោះបានទាំងអស់នេះគឺនឹងជាគោលដៅដ៏មហស្ចារ្យរបស់យើងបាទគឺយើងនឹងបានសម្រេចនៅអ្វីដែលយើងចង់បានព្រោះតែមកទល់ពេលនេះវានៅតែជាសុបិនកណ្ដាលថ្ងៃត្រង់ឡើយយ៉ាងណាក៏ដោយយើងនឹងនៅចាំមើលតទៅទៀតមនុស្សដែលគ្មានសុបិនគឺជាមនុស្សស្លាប់តែកណ្ដាលទៅហើយបាទបាទយើងនៅកក់ក្ដៅក្នុងចិត្តដែលយើងនៅមានព្រៀតលើសត្រូវឡើយព្រោះពលវានឹងមិននឹកស្មានទៅដល់សោះថាខ្មែរយើងមិនតាន់អស់ស្មៀតនៅឡើយអឡូននេះជាទីមេត្រីសមាជិកសមាជិកាគម្រោងសហគមន៍បរិយអង្គរជាទីគោរពរាប់អានខ្ញុំសូមឆ្លៀតឱកាសនេះប្រកាសសមាជិកភាពគណៈកម្មការប្រតិបត្តិដែលក្នុងលក្ខន្តិកៈយើងហៅថាគណៈកម្មការនាយកអង់គ្លេសហៅថា Management Committee ខ្ញុំសូមអានជំពូក4ស្ដីពីគណៈកម្មការនាយកនឹងមុខងារជួនលោកនាយកស្ដាប់លេខ4សហគមន៍បរិយអង្គរគ្រប់គ្រងដោយគណៈកម្មការនាយកដែលមានប្រធាន1រូបអនុប្រធាន2រូបលេខាធិការ2រូបនិងហិរញ្ញិក2រូបសហគមន៍មានសវនាករ2រូបដែលយើងហៅថាអច្ចពិនិត្យសម្រាប់ត្រួតពិនិត្យកណនីសហគមន៍គណៈកម្មការនាយកកើតឡើងដោយការបោះឆ្នោតហើយសមាជិកភាពគណៈកម្មការនាយកមានចំនួន7នាក់មេត្រា5ប្រធានមានមុខងារជាអ្នកដឹកនាំនិងទទួលខុសត្រូវលើសហគមន៍បរិយអង្គរក្នុងការធ្វើឲ្យសម្រេចបំណងធ្វើការកោះប្រជុំដោះស្រាយបញ្ហាចំពោះមុខធ្វើការតាក់ទងជាមួយមជ្ឈដ្ឋាននានាពិគ្រោះយោបល់ដោយផ្ទាល់ជាមួយក្រុមប្រឹក្សាពិបាលនិងទទួលខុសត្រូវចំពោះមុខច្បាប់អនុប្រធានទទួលបន្ទុកគ្រប់គ្រងការងារក្នុងសហគមន៍បរិយអង្គរទាំងមូលរៀបចំលើកគម្រោងចំណាយចំណូលប្រចាំឆ្នាំនិងប្រចាំអាណត្តិដែលក្រុមជួនដឹកនាំសហគមន៍នេះជំនួសមកឲ្យប្រធានរៀបចំកម្មវិធីសាងសង់សំណង់តូចធំឲ្យបានរៀបរយរៃអង្គាសរកធនធានសម្រាប់ទ្រទ្រង់សហគមន៍បរិយអង្គរនិងធ្វើផែនការដើម្បីឈានទៅកាន់គោលដៅលេខាធិការមានតួនាទីរៀបចំគម្រោងកម្មវិធីជំនួសរដ្ឋការពេលប្រធាននិងអនុប្រធានអវត្តមាននិងពិនិត្យការអនុវត្តរាល់សេចក្តីសម្រេចរបស់សហគមន៍បរិយអង្គរតាក់ទងទៅស្ថាប័ននានាដើម្បីពង្រឹងការរីកចម្រើនរបស់សហគមន៍បរិយអង្គរចាត់ចែងរៀបចំការប្រជុំសម្របសម្រួលកិច្ចការការិយាល័យ
ទុកដាក់ឯកសារទាំងឡាយធ្វើរបាយការណ៍និងទទួលបន្ទុកផ្នែកព័ត៌មានផងដែរហេរ៉ាញិកជាអ្នកទទួលខុសត្រូវគ្រប់គ្រងថវិការបស់សហគមន៍បរិយង្គរនិងទ្រព្យសម្បត្តិដែលសហគមន៍មានសវនាករជាអ្នកត្រួតពិនិត្យរាល់ចំណាយចំណូលប្រចាំខែត្រីមាសឆមាសនិងប្រចាំឆ្នាំដែលមានរបាយការណ៍ជាលេខលក្ខអក្សរបង្ហាញទៅអង្គប្រជុំពិសេសការប្រជុំប្រចាំឆ្នាំនិងជួយការងារសហគមន៍ទៅតាមការចាំបាច់មាត្រា6គណៈកម្មការនាយកត្រូវបានជ្រើសរើសដោយការបោះឆ្នោតទួលនីតិផ្សេងទៀតស្នើឡើងនិងតែងតាំងដោយគណៈកម្មការនាយកអនុគណៈកម្មការនានាត្រូវបង្កើតឡើងដោយគណៈកម្មការនាយកទៅតាមភាពចាំបាច់របស់សហគមន៍បរិយអង្គរអនុគណៈកម្មការនានានឹងត្រូវរលាយបន្ទាប់ពីការងារត្រូវចប់សព្វគ្រប់បាទឃើញថាយើងមានលក្ខន្តិកៈច្បាស់លាស់គឺថាកន្លងមកយើងពំបានយកមកអនុវត្តបាទអញ្ចឹងហើយរឿងច្បាប់របស់សហគមន៍យើងរបស់បរិយអង្គរមានច្រើនមានវែងយូរយូរម្ដងខ្ញុំនឹងលើកយកមករំលឹកទួលនីតិរបស់គណៈកម្មការដើម្បីឲ្យកូនយើងភ្ញាក់រលឹកជានិច្ចយើងត្រូវចាត់ទុកលក្ខន្តិកៈរបស់សហគមន៍ជាគម្ពីរ Bible របស់យើងដើម្បីឲ្យការងារអាចឈានទៅមុខបានហើយតទៅនេះគឺជាសមាជិកនៃគណៈកម្មការនាយកអាណត្តិទី2ដែលនឹងចាប់ដំណើរការចាប់ពីថ្ងៃទី1មិថុនា2018ស្អែកនេះទៅបាទប្រធានសានសវិតអនុប្រធានផ្នែកសេដ្ឋកិច្ចលោកផាច់ចន្ទធីអនុប្រធានផ្នែកកិច្ចការទូតលោកផៅយ៉ៃអគ្គលេខាធិការលោកខណិតសុកអគ្គលេខាធិការរងលោកផាច់គៀហេរ៉ាញិកលោកអ៊ិនសេរីហេរ៉ាញិករងលោកស៊ុនសំបូអគ្គពិនិត្យឬសវនាករអ្នកស្រីនីលសុគន្ធានិងលោកផៅយ៉ៃបាទខ្ញុំបានតកតងសាកសួរការយល់ស្របការយល់ព្រមរបស់សាមីខ្លួនទាំងអស់នេះហើយដូច្នេះយើងនឹងចាប់អនុវត្តដោយដែលបានប្រកាសអំបញ្ញនេះទៅបាទអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានពីនេះពីថ្ងៃនេះសូមអេវ៉ាន់តបណៃចោះមែនទេខ្ញុំមានរឿងមួយទៀតចង់ជម្រាបព្រោះថាយើងជាខ្មែរគួរតែនាំគ្នាធ្វើអំពើអំពើដាក់អខ្វាំងម្ដងឮថាវានឹងមានគ្រូមានអីខ្លាំងខ្លាណាស់ឡើងតែដងវាយឬក៏រំដាប់របស់វារត់រយជាន់គឺថាវាធ្វើពិធីឡើងគ្រូវានឹងរលថ្ងៃសិលបាទព្រោះយើងខ្មែរយើងមានចំនួនច្រើនអហេមាសយើងគួរតែប្រើបារមីរបស់ផងយើងសង្គ្រប់ទៅលើពួកវាវិញបាទយ៉ាងណាក៏ដោយអាខ្វាងវាអួតអាងពីបារមីរបស់វាថាខ្លាំងខ្លាខ្លាំងណាស់រហូតដល់ជ្រុលមាត់ប្រាក់យើងពីកញ្ចប់ដួងใจឬចំណុចខ្សោយរបស់វាគឺវាបានស្គើនឲ្យខ្មែរចៅស្រុកដែលគំរាមដុតទីមោងដំណាងឲ្យរូបវាមុនពេលដែលវាធ្វើដំណើរទៅប្រទេសអូស្ត្រាលីកាលពីខែកុម្ភៈឆ្នាំនេះថាបើចង់ធ្វើបាបវាឲ្យទៅដុតនាគនៅតាមវត្តនោះទៅព្រោះវាកាលឆ្នាំរោងមាននាគជានិមិត្តរូបបាទបងស្រីខ្ញុំម្នាក់បានប្រាប់ថាអានេះវាភ្លេចខ្លួនវាធ្ងន់ហើយយើងប្រកាសបម្លាជោះបម្លាបាទចាំថ្ងៃក្រោយខ្ញុំនឹងជម្រាបថាតើខ្មែរយើងនៅគ្រប់ទិសទីលើពិភពលោកនេះគួរតែរួបរងគ្នាធ្វើអំពើដាក់អាខ្វាងព្រមព្រំគ្នាតើធ្វើបានដោយវិធីណាបាទថ្ងៃក្រោយខ្ញុំនឹងជម្រាបថាថ្ងៃនេះពីនេះពីនោះសូមអេវ៉ាន់តបណែបាទ